ក៏ទប់ជើងក្រោមមួយបាទជំវិញចេះបាទអូយបាទលោកអ្នកកណារាប់ឬជើងក្រោមមកជើងថ្វាយបាទកន្លែងនេះមួយជើងទៀតបាទកីឡាករយងមហាមេតយ៉ាងណាបាទក៏សូមណែនាំឲ្យស្គាល់បង្គោលក្រហមមាក្រាគុណខ្មែរ រីដៃគូរបស់គេតម្រូវទៅលើកីឡាករបង្គោលខៀវគេមានវ័យ20ឆ្នាំកម្ពស់1ម៉ែត្រ80ទម្ងន់65គីឡូក្រាមដូចគ្នាគេមានស្រុកកំណើតមកពីប្រទេសអ៊ីរ៉ង់បាទបច្ចុប្បន្នមានទីលំនៅនៅប្រទេសអ៊ីរ៉ង់រកប្រកួតបានចំនួន27ដង ចាប់ផ្ដើម9 minutes start បាទមកហ្វាយមួយទឹកប្រាក់4នាទីចាប់ផ្ដើមដើរចូលពីមករាគុណខ្មែរស្វាគមន៍នៃការទាត់ជើងឆ្វេងមួយទៅលើកីឡាករអ៊ីរ៉ង់ហើយក៏សងស្រាលស្រាលពីកីឡាករអ៊ីរ៉ង់បាទអ៊ីរ៉ង់នេះគឺឈ្មោះមហាមែនរីឯកីឡាករគុណខ្មែររបស់យើងគឺមករាគុណខ្មែរបាទសម្រាប់ក្នុងក្លឹបគុណខ្មែរដូនតាបាទដើរចូលពីមករាគុណខ្មែរដើរចូលសន្សំសន្សំហើយក៏ច្រកជើងទុកមួយហើយក៏កັບជើងក្រៅមួយសងស្ដាំពីមហាមែន បាទមហាមែនជាមថយហើយក៏ច្រត់អីស្អីកន្លែងមួយក៏សងមួយទៅការទប់ស្នាមពីកីឡាករអ្នកក្រាគុណខ្មែរទប់ស្នាមមួយទៀតពីអ្នកក្រាបាទអ្នកក្រាគៀងគៀងហើយក៏ទៅរិចឆ្វេងហើយក៏ឆ្វេងស្នាមពីមហាមែនបាទដើរចូលទៀតពីអ្នកក្រាច្រត់ជើងស្នាមមួយពីមហាមែនបាទមហាមែនកន្លែងនេះចង់ពុះដូរឬក៏យ៉ាងណាអត់ទេចាប់ជើងបានហើយក៏ទប់ជើងក្រោមមួយបាទជំវិញចេះបាទអូយបាទលោកអ្នកក្រារាប់ឬយ៉ាងណាបាទ បាទអត់ទេកំពុងតែសួរបាទអត់អីទេហៅមកបន្តការប្រកួតចិត្តបានបាទអ្នកក្រាគឺចំណុចខ្សោយលើកីឡាករយូរងហើយបាទអំពីនេះទុកជើងក្រោមមកជើងថ្វាយបាទកន្លែងនេះមួយជើងទៀតបាទកីឡាករយូរងមហាមេតយ៉ាងណាបាទបាទជួយជើងឲ្យលោកយ៉ាងណាសម្រាប់រាប់បាទ2បាទ3 4បាទលោកយ៉ាងណាសម្រាប់បញ្ឈប់ការប្រកួតទៅហើយបាទមករាគុណខ្មែរបាទ ចំណាយពេលប្រហែលតែមិនដល់ពាក់កណ្ដាលទឹកផងនៅក្នុងការប្រកួតលក្ខណៈ match fight នេះបាទ បាទលឿនលឿនអានបោកលុយទៅផ្ទះបាទមិនធម្មតាទេបាទសម្រាប់ការប្រកួតបាទលក្ខណៈគុណខ្មែរបាញ់មិញបងប្អូនបាទបាទឥឡូវនេះបាទ ចាអបអរសាទរ បាទអរគុណបាទខ្ញុំបាទសូមប្រកាសលទ្ធផលជាផ្លូវការតែម្ដងអបអរសាទរដល់កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាមករាគុណខ្មែរ The red costume Cambodia. បាទខ្ញុំបាទក៏សូមគោរពអញ្ជើញឲ្យដល់មហាសភេនាយកគ្រប់គ្រងការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ថនបាទមេត្តាប្រគល់ស្លាករង្វាន់ជូនទៅដល់កីឡាករដែលទទួលបានជ័យជំនះបាទខ្ញុំបាទសូមគោរពអញ្ជើញបាទអរគុណ ចា សូមអរសាទរម្ដងទៀតដល់អ្នកក្រាគុណ